គោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្អាតមិនចាញ់ស្រីពិតប៉ុន្មានទេពេលពពីក្រុងឈុតរៀបការប្រពៃណីខ្មែរជាមួយនឹងគូស្នេហ៍បើទោះបីជាពពីដែលមានឈ្មោះពិតថាលៀងសុធាមិនមែនជាតារាស្រីពេញលក្ខណៈ 100% ក៏ដោយក៏រូបនាងនៅតែមានប្រជាប្រិយភាពខ្លាំងនៅលើវិស័យសិល្បៈនាពេលបច្ចុប្បន្ននេះមិនចាញ់តារាផ្សេងៗទៀតនោះទេជាស្ដែងកាលពីម្សិលមិញតារាស្រីរូបនេះបានឡាយវីដេអូនិងបង្ហាញរូបថតប៉ុន្មានសន្លឹកពីការងារថតឲ្យសម្អាងការមួយកន្លែងក្នុងនោះក៏អាចនិយាយបានថាវាពិតជារឿងកម្រពេលដែលឃើញនាងថតឈុតសម្អាងជាមួយនឹងគូស្នេហ៍ព្រោះជាទូទៅនាងមិនសូវបានទទួលការងារនេះប៉ុន្មានទេភាគច្រើនបានតែថតកុនឬថតបទចម្រៀងតែប៉ុណ្ណោះក្រោយពីបានឃើញនៅរូបថតទាំងនេះក៏បានធ្វើឲ្យ fan ជាច្រើនអ្នកមានការភ្ញាក់ផ្អើលនៅពេលឃើញនាងនឹងគូស្នេហ៍បានក្រុងឈុតរៀបការជាមួយគ្នាយ៉ាងដូចនេះដែលមើលទៅពិតជាស្រស់ស្អាតនិងទាក់ភ្នែកខ្លាំងបំផុតចាបងពពីគឺគាត់ពិតជាស្រស់ស្អាតមែនទែនចាគឺថាដូចស្រីពិតពិតតែម្ដងចាចាទោះបីជាគាត់ជាតារាភេទទី3ពិតមែនប៉ុន្តែប្រជាប្រិយភាពរបស់គាត់នៅក្នុងវិស័យសិល្បៈគឺមានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់ប្រិយមិត្តជាច្រើនគឺសមត្ថភាពសម្ដែងនិងរូបសម្រស់របស់គាត់គឺពិតជាស្រស់ស្អាតមែនទែនចា៎ហើយតេតងនឹងព័ត៌មាននេះដែរនាងខ្ញុំក៏សូមបញ្ចប់ទៅត្រឹមនេះចា៎អរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា